Nikilan Lexus LX600 F Sport ឆ្នាំ 2022 ដែលមានតម្លៃចាប់ពីខ្ទង់ 100,000 ដុល្លារនៅសហរដ្ឋអាមេរិក ឡាន SUV ខ្នាតធំដ៏ប្រណិតរបស់ Lexus មួយនេះប្រើម៉ាស៊ីន Seng ចំណុះ 3.5 លីត្រ turbo 2 ទំហំ 6 សីឡាំង មានកម្លាំង 409 សេះ និងកម្លាំងរមួល 650 ន្យូតន ម៉ែត្រ ដំណើរការដោយប្រអប់លេខ Auto 10 វគ្គនិង 7 វាអាចរត់ពីកុងទ័រ 0 ដល់ 100 គីឡូ ម៉ែត្រ ក្នុង 1 ម៉ោង ប្រើពេល 6.1 វិនាទី និងមានល្បឿន Top Speed 210 គីឡូ ម៉ែត្រ ក្នុង 1 ម៉ោង ចំពោះកម្រិត ស៊ី សាំង របស់ វាវិញ ជាមធ្យមគឺ 12 លីត្រ ក្នុង 100 គីឡូម៉ែត្រ បាននិយាយពីរូបរាងវិញ ឡាន Lexus LX600 F Sport ឆ្នាំ 2022 មានការឌីហ្សាញថ្មីទាំងស្រុងទាំងផ្នែកខាងក្រៅនិងខាងក្នុង ដោយបំពាក់អំពូលបំភ្លឺពេលថ្ងៃ LED រាងដិតដោយក្របព្រួញ ក្នុងសំណុំចង្កៀងមុខ LED Panoramic Spindle Grille ប្រចាំត្រកូលដ៏ធំ ហើយក៏មានរន្ធបឺតខ្យល់ដ៏ធំ នៅលើកាំងខាងមុខផងដែរ អ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះ គឺការបំពាក់ស្តុបក្រោយ LED ថ្មី អមដោយរបារ LED លាតកាត់ពេញផ្នែកខាងក្រោយ មើលទៅពិតជាទាក់ទាញខ្លាំងមែនទែន សូមបញ្ជាក់ថា ចំពោះ model F Sport នេះគឺមានបំពាក់ប្រព័ន្ធ boom ប្រភេទ sport tune suspension ជាមួយនឹងប្រព័ន្ធ limited slip differential យានកង់ពណ៌ខ្មៅ ទំហំ 22 អ៊ីង កាំង aerodynamic body kit ពុកស្បែក ឈ្នាន់ជើង alloy minium និងមានទូតកក នៅកន្លែងដាក់ដៃ ផ្នែកកណ្ដាលទៀតផង ចូលទៅមើលផ្នែកខាងក្នុងវិញ ឡាន Lexus LX600 F Sport ឆ្នាំ 2022 ក៏បានរៀបចំឡើងវិញ ថ្មីទាំងស្រុងដែរ ដោយមើលទៅពិតជាប្រណិត និងទំនើបមែនទែន ជាមួយនឹងអេក្រង់កំសាន្ត ផ្នែកកណ្ដាលទ្រវែង ទំហំ ដល់ 12.3 អ៊ីង អាចភ្ជាប់មុខងារ Apple CarPlay និង Android Auto កុងទ័រ digital ទំហំ 8 អ៊ីង និងអេក្រង់ទំហំ 7 អ៊ីង នៅផ្នែកកណ្ដាលមួយទៀត សម្រាប់បញ្ជាប្រព័ន្ធម៉ាស៊ីនត្រជាក់ និងមុខងារផ្សេងៗ អមដោយ speaker Mark Levinson ដល់ទៅ 25 គ្រាប់ឯណោះ ក្រៅពីនោះ វាក៏មានបំពាក់ពូកស្បែក តាប់លោស្បែក ដៃចង្កូតស្រោបស្បែក ដៃទ្វារ មាន highlighter កន្លែងសាកថ្មទូរស័ព្ទឥតប្រើខ្សែ និងអេក្រង់កំសាន្ត សម្រាប់អ្នកដំណើរអង្គុយខាងក្រោយទៀតផង បាននិយាយពីប្រព័ន្ធសុវត្ថិភាព និងជំនួយការបើកបរវិញ ឡាន Lexus LX600 F Sport ឆ្នាំ 2022 មានបំពាក់ប្រព័ន្ធ Lexus Safety System Plus 2.5 មកស្តង់ដារតែម្ដងដោយក្នុងនោះ រួមមានទាំងប្រព័ន្ធ automatic emergency braking with pedestrian and bicyclist detection adaptive cruise control lane keeping assist lane departure warning forward collision mitigation blind spot monitor with rear cross traffic alert ប្រព័ន្ធ កាមេរ៉ា 360 degree និងប្រព័ន្ធចូលចតអូតូជាដើម កុំភ្លេចចុច share និង follow អ្នកមួយផងអរគុណ